លោកសរថេតនឹងចាត់វិធានការតាមផ្លូវច្បាប់ចំពោះអធិការរងខណ្ឌនគរបាលខណ្ឌចំការមូនប្រាហឹងសាវៃប្រជាពលរដ្ឋរាជធានីភ្នំពេញលោកសរថេតអគ្គស្នងការរងនិងជាស្នងការរដ្ឋាភិបាលនគរបាលរាជធានីភ្នំពេញនឹងចាត់វិធានការច្បាប់ចំពោះអធិការរងខណ្ឌនគរបាលខណ្ឌចំការមូនរាជធានីភ្នំពេញដែលបានប្រាហឹងសាលើបរិមាណក្នុងករណីគ្រោះថ្នាក់ចរាចរណ៍កាលពីយប់ថ្ងៃទី13ខែសីហាឆ្នាំ2023ទៅតាមផ្លូវច្បាប់ហើយបើយោងតាមបណ្ដាញសង្គមរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចេញផ្សាយនៅថ្ងៃទី14ខែសីហាបានធ្វើការបកស្រាយបំភ្លឺរបស់ក្រមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញទាក់ទងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍បង្កមានអំពើហិង្សាកាលពីព្រលឹមម៉ោងជាង1យប់រំលងអធ្រាត្រឈានចូលថ្ងៃទី14ខែសីហាឆ្នាំ2023នៅចំណុចផ្លូវបំបែកជា4លើផ្លូវ484កែងផ្លូវលេខ99ដែលស្ថិតនៅក្នុងសង្កាត់ផ្សារដើមតកៅព្រមប្រទល់សង្កាត់បឹងត្របែកខណ្ឌចំការមូនរាជធានីភ្នំពេញលើករណីបរិមាចាស់បើករថយន្តព្រុសទៅបុកខឿនផ្ទះប្រជាពលរដ្ឋបណ្ដាលឲ្យខូចខាតបន្តិចបន្តួចបន្ទាប់ពីកាត់ហេតុបរមម្នាក់ទៀតជាម៉ូតូម៉ាក PCX ជាអធិការរងនគរបាលខណ្ឌចំការមូនបានមកខុសរថយន្តហើយប្រើពាក្យសម្ដីមិនសមរម្យរហូតដល់ប្រើអំពើហិង្សាវាយម្ចាស់រថយន្តក្នុងនាមជាមន្ត្រីនគរបាលជាតិពេលឃើញករណីគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈត្រូវធ្វើការស៊ូនាំនិងខុសរថយន្តយកមករសាទុកដើម្បីអនុវត្តទៅតាមនីតិវិធីនិងផាវិន័យទៅតាមផ្លូវច្បាប់ប៉ុន្តែក្នុងនាមជាមន្ត្រីនគរបាលបើអនុវត្តខុសគឺត្រូវតែអនុវត្តទៅតាមផ្លូវច្បាប់ដោយស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដោយអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍ឯកសរថេតអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញមន្ត្រីដែលអនុវត្តខុសដោយបានប្រោអំពើហិង្សាលើប្រជាពលរដ្ឋគឺត្រូវតែយកច្បាប់មកអនុវត្តហើយក៏សូមជម្រាបផងដែរថាបើតាមវីដេអូដែលក្រុមអ្នកសារព័ត៌មានថតបានក្នុងហេតុការណ៍ខាងលើនេះឃើញភាគីទាំងពីរមានការជជែកគ្នាមួយសន្ទុះក្រោយមកលោកអធិការរងបានធ្វើការវាយទៅលើបុរសម្នាក់ជិះរថយន្តម៉ាកប្រុសរួចហើយក៏មានការប្រតាយប្រតាប់គ្នាទៅវិញទៅមកក៏ឈប់មួយសន្ទុះមកបុរសដែលជិះរថយន្តបាននិយាយជាមួយអ្នកសារព័ត៌មានស្រាប់តែលោកអធិការរងមកវាយមួយដៃបណ្ដាលឲ្យសន្លប់មួយរំពេចហើយមហាជនដែលបានឃើញវីដេអូនាំគ្នារិះគន់យ៉ាងខ្លាំងចំពោះទង្វើរបស់លោកអធិការរងនេះដោយធ្វើជាមន្ត្រីមានសមត្ថកិច្ចបែរជាធ្វើទង្វើដែលមិនគួរឲ្យគោរពរហូតអ្នកខ្លះឲ្យឋានៈដឹកនាំដកបញ្ឈប់ពីក្របខ័ណ្ឌថែមទៀតផងហើយក៏សូមបញ្ជាក់ផងដែរថាលោកអធិការរងខណ្ឌចំការមូនបានបង្កហិង្សាទៅលើបរិមាណក្រោយបើករថយន្ត Toyota ព្រុសជ្រុលទៅបុកខឿនចិញ្ចាមផ្លូវមុខផ្ទះប្រជាពលរដ្ឋរងការខូចខាតស្រាប់តែមានបុរសម្នាក់ទៀតដែលគេស្គាល់ថាជាលោកអធិការរងខណ្ឌចំការមូនបានជិះម៉ូតូចុះមកស៊ូនាំបង្កជាហិង្សាវាយគ្នាទៅវិញទៅមកបើសមត្ថកិច្ចចុះអន្តរាគមន៍ផងដែរនៅវេលាម៉ោង 12:40 នាទីយប់រំលងអធ្រាត្រឈានចូលថ្ងៃទី14ខែសីហាឆ្នាំ2023ចំណុចផ្លូវ99កែងផ្លូវ484សង្កាត់បឹងត្របែកខណ្ឌចំការមូនរាជធានីភ្នំពេញហើយបើតាមប្រភពព័ត៌មានបានប្រាប់បង្ហាញថានៅមុនពេលកើតហេតុគេបានឃើញបុរសម្នាក់បានបើករថយន្តម៉ាក Toyota ព្រុសស្រីឆ្នាំ2010ពណ៌ខ្មៅដែលមានពាក់ស្លាកលេខភ្នំពេញ BW5390ធ្វើដំណើរតាមបណ្ដោយផ្លូវ99ទៅដៅពីជើងទៅត្បូងក្នុងល្បឿនមួយលឿនលុះមកដល់ចំណុចកើតហេតុបួងចង្កូតបត់ឆ្វេងជ្រុលទៅបុកខឿនចិញ្ចាមផ្លូវមុខផ្ទះប្រជាពលរដ្ឋបណ្ដាលឲ្យបែកខឿនតិចតួចក៏ដូចជារងការខូចខាតរថយន្តផ្នែកខាងមុខតិចតួចគាត់ជួនពេលនោះស្រាប់តែបរិះម្នាក់ដែលគេស្គាល់ថាជាលោកអធិការរងខណ្ឌចំការមូនបានជិះម៉ូតូម៉ាក PCX ពណ៌ខ្មៅដែលមានពាក់ស្លាកលេខភ្នំពេញ 1JN8247 បានជិះមកដល់ហើយចោទបរិះជាអ្នកបើកបររថយន្តថាបើករថយន្តដេញបុកគេទើបកើតជាទំនាស់ពាក្យសម្ដីគ្នាហើយតាំងខ្លួនគាត់ជាកងកម្លាំងពេលនោះបរិះជាអ្នកជិះម៉ូតូបានស្ទុះទៅវាយបរិះជាអ្នកបើករថយន្តមួយដៃធ្វើឲ្យបរិះជាអ្នកបើកបររថយន្តស្ទុះទៅវាយប្រតាយប្រតាប់គ្នារហូតទាល់តែផ្អើលសមត្ថកិច្ចមូលដ្ឋានបោះចោលទៅអន្តរាគមន៍
ពេលសមត្ថកិច្ចចូលទៅដល់បំបែកហើយបរិយជាអ្នកបើករថយន្តបានឈរនិយាយជាមួយអ្នកសារព័ត៌មានក៏ស្រាប់តែបរិយជាអ្នកជិះម៉ូតូបានលបទៅវិញបរិយជាអ្នកបើកបររថយន្តមួយដៃទៀតធ្វើឲ្យដួលទៅលើដីរងរបួសត្រង់ថ្គាមទើបដើរគេចចេញហើយក៏មានអ្នកជិះម៉ូតូមករំដោះយកទៅបាត់ទៅក្នុងហេតុការណ៍នេះដែរបន្ទាប់ពីខាងម៉ូតូគេចបាត់ហើយម្ចាស់រថយន្តបានបាត់ទូរស័ព្ទមក iPhone 14 Pro មួយគ្រឿងនិងរងរបួសត្រូវថ្គាមតែមិនបានទៅមន្ទីរពេទ្យនោះទេដោយឡែកប្រភពពីប្រជាពលរដ្ឋបានបន្តឲ្យដឹងថាបរិះអ្នកជិះម៉ូតូគឺជាអធិការរងខណ្ឌចំការមូនព្រះនាមប្រាសាទ14ក្រោយពេលកាត់ហេតុសមត្ថកិច្ចជំនាញបានសម្រេចយករថយន្តនិងម៉ូតូទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ភ្លើងគូងដើម្បីຈັດការបន្តទៅតាមនីតិវិធីជាបន្តទៀតចាំតែខ្ញុំឈប់ឡានមើលឡានខ្ញុំឈប់ឡានមើលឡានថាបុកត្រូវអីគាត់ចុះមកគាត់ខ្ញុំថាគាត់ជាសមត្ថកិច្ចកំតាទៅណាដោះស្រាយគ្នាសិនអញស្គាល់ថាគាត់សមត្ថកិច្ចខាងណាក្រុមខាងណាអញខ្ញុំបុកអ្នកណាបុកខឿនហ្នឹងខ្ញុំថាតែមិនចេះយកបានតែហេតុឲ្យមកគាត់ឡានខ្ញុំថាអញហែងអញហែងស្លូតខ្ញុំអញខ្ញុំនៅហ្នឹងខ្ញុំបាយឡាយមកគាត់មើលតើគាត់ជាអ្នកណាហ្នឹងហើយណាបងហ្នឹងហើយអត់អីខ្ញុំខ្ញុំចង់បានច្បល់ពីបងហ្នឹងសាកសួរបងសិនចាំខ្ញុំជួយគាត់ខ្ញុំបុកអ្នកណាខ្ញុំបុកខឿនខ្ញុំពីដំបូងឡើយដើមរឿងពីដំបូងឡើយគឺបងបាននេះដេញអត់ដេញទេដំបូងឡើយហ្នឹងខាង delivery ខ្ញុំបាត់មកអត់ជីមើលទូរស័ព្ទទេមើលទូរស័ព្ទចឹងទៅពេលហើយគាត់ងាកមកកិច្ចឡានខ្ញុំហើយខ្ញុំជីយឺតហ្នឹងដល់គាត់ជេរខ្ញុំក៏ខ្ញុំក៏បាត់ទៅមុខគាត់ខ្ញុំសួរថាបងបាយជាអ្នកណាពីនឹងអីគាត់ថាខ្ញុំពីកុកគាត់ថាបងបាយមើលទូរស័ព្ទខ្លួនឯងទេបានមើលឡានខ្ញុំហ្នឹងណាបងមិនវាយគេចុះបងអេកុំវាយគ្នាបងវាយគ្នាណាបងណាបងបងអេបងវិញម៉ែបងកុំវាយគ្នាបងជួយគាត់គ្នាជួយគាត់ទីបងគាត់ទីជ័យគាត់ទីបងបាយអញឥឡូវហឹងសាបងប្អូនប្រិមិត្តយើងឥឡូវបកជើងហឹងសាឥឡូវបាទរឿងចរាចរណ៍ទីជួយឥឡូវគាត់វាយគ្នាបងវាយគ្នាបាត់ហើយប្រិមិត្តយើងបាទឥឡូវវាយគ្នាផ្អើបាទបាទទូរស័ព្ទមិញគាត់មិញទូរស័ព្ទគេទូរស័ព្ទមិញណាគេអត់មានតាមមកបងតាឡើយវាយគ្នាប្រិមិត្តវាយគ្នាឥឡូវបាទមិញទូរស័ព្ទជូនហ្នឹងមិញមិញទៅណាមិញមានជាប់ក្នុងកាមេរ៉ាមិញឲ្យគេវិញបងប្អូនយើងអត់ណាទៅណានេះបងជួយវិញមិញអូនមើលមានទេមានទេបានទេអូនទូរស័ព្ទមិញជាប់ក្នុងកាមេរ៉ាមិញជាប់ក្នុងកាមេរ៉ាប្រិមិត្តយើងឥឡូវកមានការហឹង្សាប្រិមិត្តវិញវាយគ្នាមិញបាទឥឡូវមិញក៏ជួទូរស័ព្ទហ្នឹងកាមេរ៉ាមិញទូរស័ព្ទជាប់នឹងកាមេរ៉ាទៀតកាមេរ៉ាជាប់មិញយកក៏វិញទៅយកក៏ទេបងតេលេខទូរស័ព្ទហ្នឹងទេបងហើយបងប្អូនយើងតើណាដើរទៅណាបងតើណាទៅណាមិញណារឿងលឿនមែនលឿនមែនគាត់រុះពាកមិញខ្ញុំឃើញហ្នឹងមិញតែឃើញជាប់ក្នុងនឹងកាមេរ៉ាហ្នឹងហើយមិញហ្នឹងជាប់មិញជាប់ចំវាយលេខម៉ានលេខវាយលេខម៉ានអត់ទេបង0 8អឺម៉ៅម៉ៅប៉ុន្តែ1តេទូរស័ព្ទគាត់តិចមិញលឿនណាស់គេបងបងសូមម៉ានបងហៅលេខបងហៅលេខតើបងសូមឡានគាត់ទៅ1 9156បាទបង្កជាហឹងសាប្រិមិត្តយើងបាទវាយទៀតហើយវាយទៀតហើយបងអើយវាយគាត់ធ្លាប់បាត់ហើយបងអើយបងអើយប្រិមិត្តវាយបងធ្វើអញ្ចឹងបងវាយគាត់អញ្ចឹងបងពីខាងពេទ្យព្រីនេះគាត់ហ្នឹងបងបងមានតាណាបងបងមានតាណាអីបងអរេអរេមានតាណាបងមិនវាយចឹងអរេអរេបងទៅគាត់អត់មានតាណាបងព្រៃមិត្តយើងបាទគាត់វាយគេត្រឡប់ហើយបងវាយត្រឡប់ហើយតាណារួយហីវាយរួយហីព្រៃមិត្តបាទបាត់គេវាយខត់គាត់វាយគេត្រឡប់ហើយព្រៃមិត្តមកវាយគាត់ត្រឡប់បាត់លួតឆឹងបងបាទព្រៃមិត្តយើងបាទវាយខត់សមត្ថកិច្ចបងបាទវាយគេត្រឡប់អត់មានទេអត់មានឲ្យទៅទេបងអបាអត់មានទៅទេខ្ញុំឃើញឥឡូវច្បាស់ហ្មងប្រិមិត្តយើងបាទក្រនជាហឹងរឿងករណីចរាចរណ៍ប្រិមិត្តយើងឥឡូវដល់ថ្នាក់វាយបរោះជាម្ចាស់ឡាននេះត្រឡប់ហ្មងកាមេរ៉ាមានអត់អីទេកាមេរ៉ាមានទេបងបាទពិតករណីពិតទៅហៅមែនបាទបរោះម្នាក់ហ្នឹងក៏ទៅហៅមែនតើបាទជិះម៉ូតូម៉ាកភីតិចពណ៌ខ្មៅនេះប្រិមិត្តយើងនេះបាទហេភីតិចរបស់គាត់ប្រិមិត្តយើងនំពេញមួយ
GN 8247ប្រិមិត្តយើងបាទម៉ូតូភីលេខពណ៌ខ្មៅតែម្ចាស់រថយន្តនេះបាទម្ចាស់ឡាននេះពាក់ផ្លាកលេខភ្នំពេញ BBV 5399ប្រិមិត្តយើងបាទបានម្ចាស់ភីលេខពណ៌ខ្មៅនោះវាយម្ចាស់ឡានមកវាយឡងដាច់ងាទឹងតែម្ដងប្រិមិត្តយើងបាទពើមកកមានការភ្ញាក់ដើរយ៉ាងខ្លាំងតាមបដោយផ្លូវលេខ484ប្រិមិត្តយើងនេះបាទឡង់សើហ្មងមកម្ដាយមិនឡង់សើហ្មងប្រិមិត្តយើងបាទវ៉ែនតាយឡង់សើបាទពេញតែហ្មងម្ដាយពេញតែម្ដងបាទបងអត់មានទេបងអត់មានដោះទេមានបដោះទេបងអត់ឲ្យទៅទេខ្លះមកទៅគេបាទអត់មានទៅទេគាត់វាយទៅហើយមែនទេប្រិមិត្តយើងបាទវាយគេវាយម្ដាយដាច់ងាបងអត់មានទេបងសមត្ថកិច្ចបងអីមកតកែខត់ចឹងបងសមត្ថកិច្ចអើបងវាយមនុស្សស្ដែងប៉ណ្ណឹងអត់ខត់ទេបងបាទអ្នកសាពោះអត់មានសពស្ដាយវាកាប៉ិតអត់មានបលើសមានអីទេឥឡូវក៏ដើរទៅប្រិមិត្តយើងបាទមើលដើរទៅប្រិមិត្តយើងបាទវាយបរោះជីរត់យន្តអាព្រោះមកដៃត្រឡប់ហ្មងប្រិមិត្តយើងបាទអីបងសមត្ថកិច្ចវាចឹងបងមកកិច្ចដើរពីក្រោយធ្វើមិនដឹងបាទទៅយានណាយ៉ាងនេះប្រិមិត្តយើងចាំមើលសមត្ថកិច្ចចំណាត់ការយ៉ាងម៉េចចំពោះគាត់បាទតើសមត្ថកិច្ចពួកចំណាត់ការចំពោះគាត់យ៉ាងម៉េចចាំមើលបាទប្រិមិត្តតែដឹកគាត់ខាត់ខ្លួនអត់ឬមួយយ៉ាងម៉េចទេនៅប៉ោះនគរបាលអឺបឹងត្បៃគាត់ដឹកយកទៅប្រិមិត្តយើងនោះវាយដឹកនៅបឹងត្បៃហ៎បងយកទៅបឹងត្បៃអត់មានឯខានទេវាស៊ីវិលទេបងនោះបន្តទៅទៅប្រិមិត្តយើងបាទឥឡូវបងប្អូនជាភ្ញាក់ដើរបងប្អូនជាប្រវត្តិយើងតាមផ្លូវបាទជាច្រើនតែម្ដងបាទពិតជាសាហាវមែនទែនបាទការសម្របសម្រួលជាលក្ខណៈមិនសម្របសម្រួលបាទជាវាយគេបាទដាល់ឲ្យដាច់ស្ងាតែម្ដងបាទដឹងគាត់នៅខាងនៅអង្គភាពខាងណានេះប្រិមិត្តយើងតាជីអឺម៉ូតូភីសិចពណ៌ខ្មៅហ្នឹងបាទបានវាយបរោះជាម្ចាស់រថយន្តមកដាច់ឡើងដាច់ស្ងាត្រឡប់តែម្ដងបាទករណីនេះពិតជាសាហាវមែនបាទហើយគាត់នឹងខ្សែខាងណាដែរទេប្រិមិត្តឃើញមានសមត្ថកិច្ចអីមកហែហោមយកទៅបាត់ហើយប្រិមិត្តយើងតែក្នុងការឡាយនេះឃើញច្បាស់ណារូបភាពគាត់បាទចាំមើលដំណោះស្រាយគាត់តើយាយណាយ៉ាងណីបងប្អូនប្រិមិត្តយើងនាំគ្នាជួយស្ទះម្នាក់មួយដើម្បីឲ្យដល់ស្នាក់ដឹកនាំដើម្បីបាទតើគាត់ជាអ្នកណាបានជាទៅហៅម្លេះនឹងក្នុងកំពុងតែការសម្របសម្រួលគ្នាបែរជាគាត់ប្រើជាហិង្សាទៅវិញបាទគាត់នៅរឿងករណីគ្រោះថ្នាក់ចរាចរណ៍តិចតួចបាទបានជាកើតជាលក្ខណៈហិង្សាទៅវិញបាទបាទទៅកន្លែងទីតាំងនឹងម្ដងទៀតទេគាត់ប្រិមិត្តអូបាទករណីនេះពិតជាបកមានការភ្ញាក់ដើរខ្លាំងហ្នឹងបងប្អូនប្រិមិត្តយើងបាទបាទពិតជាសាហាវមែនទែនបាទមកដៃដាច់ងាហ្មងបងប្អូនយើងបាទនៅតាមផ្លូវដោយផ្លូវ484ហ្នឹងតែម្ដងបាទប្រិមិត្តពិតជាសាហាវមែនទែនប្រិមិត្តយើងមកដៃដាច់ងាតែម្ដងបាទនេះមកចាស់រថយន្តម៉ាក PX ពណ៌ម៉ូតូ PX ពណ៌ខ្មៅនេះប្រិមិត្តយើងបាទនេះភ្នំពេញ1 GN 8247បាទបានវាយបរោះជីរថយន្តម៉ាកព្រូនេះពណ៌ខ្មៅដូចគ្នាតែពាក់ផ្លាកលេខភ្នំពេញ BB V53 និង90បាទបណ្ដាលឲ្យមកដៃដាច់ផ្ងាត្រឡប់តែម្ដងពិតជាសាហាវមែនទែនបាទប្រិមិត្តយើងពិតជាសាហាវមែនទែនពតជាសាហាវណាបាទប្រិមិត្តយើងបាទគាត់វាយវាយលួនមែនតើហើយប្រិមិត្តមានជនជាតិអាកាសទៀតយកទូរស័ព្ទរបស់ម្ចាស់រថយន្តម៉ាកព្រោះពណ៌ខ្មៅនឹងរត់ទៅបាត់តែម្ដងប្រិមិត្តយើងបាទបងប្អូនបាទអាចយកមកអុយគាត់វិញក៏បានដែរប្រិមិត្តដោយសារបងជាប់ក្នុងការឡាយហើយបងណាបងកំចង់បានរបស់គេបាទបាទបងធ្វើបែបហ្នឹងបាទដូចអត្តសមជាកូនខ្មែរទេបងបាទបងមានពេលជ្រើសអាកាសបែបនេះបងបាទរឿងនេះក៏រឿងករណីគ្រោះថ្នាក់ចរាចរណ៍បែបតិចតួចគាត់បើកមកធ្លាក់លូនោះហ៎ប្រិមិត្តយើងនេះ
บ่าลูให้มาจ้ามาโตมาพี่เด็กมาเนี่ยก็ดึงตามมาหล่อเลยมายืนมากะลางเนี้ยมันตกไก่ชลวงเนี้ยติดตัวเจ็บเลยมันเนี่ยก็เละลูนี่ตีให้มาจ้าพี่เด็กโตบวกมาเนี้ยกดนี่ก็ดึงตามหล่อบานตกไก่ชลวงเนี้ยบ่าติดตัวชลวงต่อชลวงมาเต้บอมตะโกจีหงสารแต่บดองบ่าแล้วดังไหมเจ้ไวเงินมาไดได้งานตึงเหมือนไอ้ตาหน้าบ้านนั่นดูว่ามาตอบมาเตี้ยย่อมสูงตูดซับไม่เจอบาทเตี้ยอะไรความจริงทุนบาทตกแต่บาทโตดำบาทตูดซับได้เป็นดังบาทพีพีบาทไดได้โจตักได้คำนี้บังใบเยอะเลยบังใบอย่างทางต้องพีพีทางไหนบังใบได้ยังบังใบอย่างไรจังโจโจทางนี้พีพีทางตามกันนี่ดำเกยเนี่ยอันนี้โจดำเกยวิ่งเด้อโจดำเกยไปมัดจ้าตีตังนี่ท่านในตังมาดอยเลยบุญไปตะบุญน้องสกัดซาดำเกยคันจมกาโมเรจันนี่พนมเปญยี่ยงเราแต้มร้องตัวมงนั่งกระบายกระสังโตตาแต้มร้องมาเราใบจีบบุญนั่งแต้มร้องมาเราใบจ่ายนี่จ่ายบุญเนี่ยเราใบจ่ายบุญนี่แต้มร้องไปมัดยังมาปุ่นเกียร์สหายมันเต้นการให้นี่บ้านบ้าประกอบรถนาจราจรที่ช่วยมันตอนมันดังท่าเมียนเรื่องอ่ะไว้พองใบจะก้าวจะเลี้ยกันนะจีฮัมซาตัวเองมาปริมาจึงบ้ามาจ้าพี่เด็กบัวขมาเนื้อปุ่นจีแมนใบเลื่อนมันเต้นปริมาจึงโดยเนี่ยบัดดาแล้วว่ามัดมาได้แต่งานตึงแต่มองปริมาบ้ากลางเยี่ยมปลาเกี้ยวเนี่ยนะโอ้กลางมันเต้นแบบเหยียดเวียดเทียรามดังดึงเลยมาเยอะกลางนะบ้าบ้องปูไปหมดยืงให้ก็กดมอการสมรบกูคนนี้ยี่คนนี้การสมรบสมรู้จะมวยนั่งมาจ้าเตี้ยแต่ก็จันลูนี่ตัวมันยี่คนนี้ไอ้พ้องไปหมดยืงบองรอแต่จีมาโตปัวเปียไอ้ปัวขมายพีเซขมายนี่ไปหมดยืงบ้านแต่มัดก็มาได้มองไปหมดยืงมากลายไปลานั่งพังบ้าบ้ามคอยไวคนนี้ตัววิ่งตัวมอแต่มาดองไปหมดยืงบ้าไวตัววิ่งไวตัวมอแบบคอยกดบ้านพบมีการหังซาดักเนี้ยก้อนใหญ่เนี้ยมันตัวมันประมาณพร้อมบอสคือจีมาโตมพีเซกมาเนื้อมัดบองปอมบอสได้จีรถยนต์มาปรุนี่หมดได้บรรดาลอยดักงานเทียบบ้าไวโจนดอลต่อขนมตะไบขันยกามอนนะปริมาเยอะบ้าโจตะไบขันยกามอนนะไอ้ยขันกามอนเยอะนั้นนู้นกัดบังตะไบบ้าก็ไล่นี่ตามไปลองปริมาเยอะก็ไล่ยังจะอ่อนนั้นบ้างหมดได้บ้างมาเนื้อจมดังล้วนนะบักทวิงดังเบสไม่ยากได้ยังไม่ยังฮะเออมึงล้วนมึงมาแพงไล่ยี่ห้อตู้ซัดนั่งไอ้ตู้ซัดเตะโจเลยอ่อนโจบอกมาตัดโอ้พุทธเลื่อนมันเต้นไปมันยืงเลื่อนยังไงบ้างมาโตย้อยเยอะไหลไหลบ้าพุทธจะหาพุทธเลื่อนเยอะแต่เนี้ยเชื่อตะการนั่งก็เลื่อนเยอะบองเอ้ยเลื่อนมันเต้นบ้าบ่าลื่นเหมือนเต้นบ่ายมปฏิอัดยลปฏิบัติไว้ตะป้อบังตะใบไม่เหนื่อยไหมก็ทำไม่มีหนึ่งไอ้สภาพมาจ้ามาโตเนี่ยกอดจีนน่ะก็ทำก็สมานเช็คกันไอ้โกมุ้ยโซซาไว้ในสถาบันนั้นกอดยงยมพ่อไอ้ปุ๋ยยังเมียนเลยบ้องให้กี้ดักกดโยเตอร์บังตะใบใหญ่ตะพ่อบังตะใบนะบ้องตะตะบ้องไหลบังตะใบตะสู้พ่อหนึ่งตัวท้ายนั่นเขาไอ้บ้าแล้วบ้องตะใหญ่ใหญ่ชิบ้าฮะเฮ้ยเคลื่อนนี่ต้องใจมันจ้าแทบบ้านตาบ้าเอื้องจะด่าจอดไอ้ได้แต่ปัญหากดทั้งซาดับบังไอ้ไม่ถึงบ้าบ้องยมตาเคลื่อนยมตาแต่จ้าแจมสมัยจ้าเฮต้าบ้าผมมันถ่ายกาผมมันบังเอาไอ้บ้าในนอเปยยมเจียงตูสับบังไอ้แต่ลายมกวัดก็เทมาใบยมดมยมเคยบังอะไรใบยมบังเคยบังเคยบ้าบ้าแล้วบัดตูสับก็เตี้ยอะไรตะควดบองควดบองอยู่บ้านในเจ้าปลอมตะกบายเพิ่งซาเตอร์แนทเชื่อตะก้าไปโยกดโยตูสับบอกกดบัดเตี้ยเป็นมันยิงปุ๊บจีเชื่อตะก้าเหม็นเต้นบ้าบ้าบองกีขนมกัมปราลายในชุบบ้าบองบองเป็นมันยิงบ้าอีไม่เบียดเบียดเบียดยิงเจ้าปลอมล้วนอย่างนั้นอัดยุลบ้ามันโตมื้อจีเมาจีเมาไปได้ดูตุ๊ซับในเนี้ยเด้อมันโตนําจุ๊เด้อสิเตรอยโอ้มาเคยเนี่ยไปเตอทอดโอ้หลายยังจับควบควบนี่ตีอย่างหลายตีจังเด้อมาแพงเด้อเตอบ่อยแล้วบ้องจะนัดกาอย่างม่ิบ้องจมพัวหื้อนังบ้องบ้านี้ตักได้บังตะใบบังตะใบบ้องนะให้อากาศหังซากันเด้อบังตะใบจังได้บ้องนี่ว่าของจะได้จ่อไว้ข้างนอกติกดถูตุ๊ซับไปนั้นเกเฮอบ้านจังเฮอตะใบบังตะใบจังเฮอทอนั่งบ่ดักนั่งบังตะใบบ่าบังตะใบจังปีกันไหนจังอะไรทั้งสามฮ
អត់ទេមីក៏វាយហឹងសាគ្នានៅបឹងត្បៃដែរមកគេមកចូលទៅធ្វើការយ៉ាងម៉េចក៏អន្តរាគមន៍ជួយជួយជួយតយជួយតយបាទឥឡូវប្រិមិត្តយើងបាទឥឡូវដឹងម្ចាស់រថយន្តគាត់ដឹងថាគាត់ចំណាត់ការយ៉ាងម៉េចទេអារឿងនេះក៏សមត្ថកិច្ចយើងក៏មកដល់ដែរប្រិមិត្តយើងណាត់កិច្ចនៅខណ្ឌសកាត់បឹងត្បៃយើងនេះតែម្ដងក៏មកដល់ទីតាំងកន្លែងកាត់ហេតុនេះដែរបាទផ្លូវនៅផ្លូវ484នេះប្រិមិត្តយើងបាទហឹងសានេះគ្រាន់ជាលក្ខណៈរឿងតិចតួចសោះហ្នឹងប្រិមិត្តយើងបានបកកែកគ្នាបង្កជាការលក្ខណៈជាហឹងសាបងប្អូនប្រិមិត្តយើងបាទពិតជាសាហាវមែនទែនប្រិមិត្តគាត់និយាយរឿងការម្ចាស់រថយន្តហ្នឹងគាត់បាទតែគាត់ខុសអីឬមួយយ៉ាងម៉េចគាត់សុំថាបើគាត់ប៉ះជាកំមប់លូនក៏សងម្ចាស់រថម្ចាស់លូតែម្ចាស់ម៉ូតូភីសេចខ្មៅហ្នឹងបាទប្រិមិត្តយើងគាត់តាមកាក់រថយន្តហ្នឹងបាទតាមកាក់ទៅហើយក៏សួរនៅខាងណាខាងនេះសមត្ថកិច្ចក៏អត់ឆ្លើយដែរប្រិមិត្តយើងបាទសមត្ថគាត់នៅខាងសមត្ថកិច្ចខាងណាក៏មិនដឹងដែរប្រិមិត្តយើងតែឥឡូវនេះតកយកលក្ខណៈជាហឹងសានៅទៅវិញប្រិមិត្តយើងបាទបាទខ្ញុំមកបងឯងតែមកតាមគាត់នឹងហ្នឹងហ្នឹងនេះនេះនេះក៏ប៉ះគឿននេះប្រិមិត្តទៀតគឿននឹងខ្លាយលក្ខណៈជាលក្ខណៈហឹងសាទៅវិញប្រិមិត្តយើងអត់យល់បាទរឿងប៉ុណ្ណឹងក៏បងប្អូនប្រិមិត្តយើងបាទរឿងនេះខ្លាំងក៏ប៉ះនេះក៏ប្រិមិត្តថាឲ្យម្ចាស់ម៉ូតូនេះពីតែខ្មៅនេះមកដេញតាមកាក់គាត់ទាំងពីណាពីណីមកប្រិមិត្តយើងក៏មកដល់ត្រឹមនេះគាត់ក៏ជ្រុលមកឡើងមុខអាគឿនបើហើយគាត់ថាគាត់ពឹងនិយាយគ្នាថាសងម្ចាស់ផ្ទះបាទឥឡូវមកបែកសមខ្ញុំតែម្ចាស់ម៉ូតូម៉ាក២សេចរបស់ខ្មៅពាក់ផ្លាកលេខភ្នំពេញ1 GN8247 នេះម៉ាត់គាត់មកដៃនៅក្បែរទ្វារឡានហ្នឹងមកគាត់មានហឹងសាកើតឡើងតែម្ដងមកស្ទូក្រោយមកក៏ម្ចាស់ម៉ូតូហ្នឹងក៏វាយបន្ថែមទៀតបាទបណ្ដាលឲ្យម្ចាស់ឡាននេះមកដៃដាច់ងាតែម្ដងនេះហើយទៅពេលហើយគាត់ប៉ះថាគាត់ជាសមត្ថកិច្ចខ្ញុំស្គាល់ថាបាយនេះស្ថាប័នមួយណាបាទឥឡូវរឿងនេះបាទគាត់ឆោតទៅជៀនគាត់អ្នកកតាតឡាយខ្ញុំពឹបខ្ញុំថាបាយម្ចាស់គាត់ផងគាត់ជាស្ថាប័នមួយណាគាត់ខ្ញុំនេះខ្ញុំខុសអីបាត់បាត់ល្មើអីព្រមមកតន់ឬក៏ខាងអីបើខាងសកាត់សកាត់គាត់ខុសខ្ញុំទេព្រោះខ្ញុំមិនខុសអីទេខ្ញុំមិនបានមកអ្នកណាទេចាស់អីគាត់ខុសខ្ញុំគាត់លើខ្ញុំឲ្យអ្នកកតាតឡាយគាត់ខុសហេរបាយតែបងបាននិយាយជាមួយបងម្ចាស់ផ្ទះដែរនិយាយគាត់ហើយហើយបងយ៉ាទៀតមិនមិនទេបងអូចាំមកនេះថាបងឯងបាននិយាយគ្នាហើយហើយបាទគាត់ពងតែនិយាយគ្នាទៅមិញឥឡូវយ៉ាងធំមកបងឥឡូវឥឡូវរឿងហ្នឹងបងខ្ញុំក៏អ្នកសារព័ត៌មានគាត់តែបានសុបសាយឲ្យដឹងដល់បងប្អូនប្រជាពលរដ្ឋពិតជាមានការអយុត្តិធម៌ខ្លាំងបាទពិតជាគ្រាន់តែរឿងគ្រោះថ្នាក់ចរាចរណ៍និយាយគ្នាមិនទាន់បានចប់សាច់រឿងអីផងបាទមិនបង្កមានគ្រោះថ្នាក់អ្វីទេប្រិយមិត្តយើងគ្រាន់តែគាត់មុខនឹងកំមប់លូបាទបងរស់ជាជិះម៉ូតូភីសេខ្មៅហ្នឹងមកតាមកាក់ឡានគាត់រហូតដេញតាមគាត់មករហូតបាទមិនដឹងរឿងគាត់គាត់ហើយគាត់មិនស្គាល់ដែរបកគេទេបាទគាត់ជាសមត្ថកិច្ចគាត់ថាបាយអត់គេនៅក្របខណ្ឌមួយណាបើគាត់នឹងបាត់ទៅអីបាទតែប្រកបទៅវិញមកទៅពេលហើយគាត់ថាអត់ទេហើយនៅថាថាបាយអញឯងឯងមិនទៅពេលហើយអ្នកកតាតម្លាយខ្ញុំចោលចោលថាឡាយគាត់ផងគាត់ជាសមត្ថកិច្ចមួយណាហេតុអីបានហេតុអីបានមកមកគាត់ខ្ញុំគាត់ហេមកវាយខ្ញុំយកមកគាត់វាយពុកខ្ញុំទូសាក់ឥឡូវបាត់ទូសាក់ហើយបាត់បងដៃបាត់ដៃមកឥឡូវកើទៀតបាត់ទៀតតើមិនថាវាយសមត្ថកិច្ចគាត់ទៅឥឡូវសមត្ថកិច្ចនឹងគាត់ក្បត់ហីមុនក្រោយមុនក្បត់ហីអ្នកវាយទៅក្បត់ហូចបាទទូសាក់ទៅក្រោយអញ្ចឹងមកបាទបងបងដៃបាទអ្នកវាយបកជាហឹងសានេះបញ្ជូនទៅប៉ោះនគរបាលបាត់ហើយព្រមតែយើងកូននគរបាលបឹងត្បៃយើងតាមម្ដងបាទពុតជាបកជាការញាប់អើដល់សមត្ថកិច្ចបាទកងព្រៀតតែម្ដងបាទនេះបាទងាយអូបាទកងព្រៀតយ៉ាមើលតែមនុស្សស្រ័យយ៉ាងម៉េចយ៉ាងណាទេទុកភារកិច្ចនេះទុកជូនដល់យ៉ាងណាទេបាទទុកឲ្យម្ចាស់ភាគីម្ចាស់រថយន្តនឹងម្ចាស់នេះម្ចាស់ម៉ូតូចានឹងឲ្យទុកឲ្យសមត្ថកិច្ចដោះស្រាយព្រិមិត្តយើងខ្ញុំបានក៏រឿងនេះក៏ដូចរឿងវានេះបន្តិចព្រិមិត្តយើងបាទបង្កជាការហឹង្សានេះគ្រាន់តែរឿងបុកប្រមប់លូព្រិមិត្តយើងបាទបានបកែកក្លោឡាដាក់គ្នាវិញលូលូត្រដល់ជាកើតហឹង្សាទៅវិញបាទពិតជាហៅមែនតែនព្រិមិត្តយើងបាទពិតបាទគ្រាន់តែរឿងតិចតួចយើងអាចសម្រុបរួគ្នាបានយើងនិយាយគ្នាទៅព្រិមិត្តយើងហើយទៅវិញដល់បង្កមានការហឹង្សាបែបនេះទៅវិញហើយគាត់នឹងជាមន្ត្រីឬមួយខាងស្ថាប័នមួយណាក៏យើងអត់ដឹងដែរគាត់មាន ID មានអីនេះចេះដែរបាទគាត់ដែលធ្វើការគាត់កាក់គាត់រថយន្តព្រោះពណ៌ខ្មៅនេះប្រិមិត្តយើងដែលពាក់ប្រាក់លេខភ្នំពេញ 2B BV 53 កៅគុតនេះបាទ
บ่าบ่าบกนั่งกระมบลู่นู่บ่ารัวช้อยก็บังกอมีการปะไก่ขี้เนื้อตัววิญญาณมอบ่าบังกอจีการหังซาแต่มาดองบ่ายัง